ជំរាបសួរសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់មកចែករំលែកអំពីការប្រើប្រាស់ថ្នាំឬក៏ឱសថមួយចំនួនដែលបងប្អូនឧស្សាហ៍ប្រើដោយសារតែខ្ញុំសង្កេតឃើញថាភាគច្រើនហ្នឹងគឺមានការយល់ច្រឡំទាក់ទងទៅនឹងការប្រើប្រាស់ថ្នាំមួយចំនួនដូចជាប្រភេទថ្នាំប៉ារ៉ាសេតាមុលឬក៏ប៉ាណាដុលអេក្ស្ត្រាហ្នឹងដែលបងប្អូនគិតថាប៉ាណាដុលអេក្ស្ត្រាហ្នឹងគឺវាអាចព្យាបាលជំងឺផ្ដាសាយបានប៉ុន្តែការពិតគឺមិនមែនទេខ្ញុំលើកយកថ្នាំប៉ាណាដុលអេក្ស្ត្រាហ្នឹងមកនិយាយដោយសារតែប្រភេទថ្នាំហ្នឹងគឺបងប្អូនអ៊ំពូមីងយើងហ្នឹងស្គាល់ច្រើនហើយណាមួយគាត់ចូលចិត្តប្រើអញ្ចឹងណាហើយនៅក្នុងរដូវហ្នឹងដែរគឺរដូវធ្លាក់ខ្យល់អញ្ចឹងពួកគាត់តែងតែទិញថ្នាំហ្នឹងទុកសកួរនៅផ្ទះដើម្បីប្រើពេលយប់អីអញ្ចឹងឬក៏ពេលដែលគាត់ឈឺអញ្ចឹងណាហើយនៅក្នុងថ្នាំប៉ាណាដុលអេក្ស្ត្រាឬក៏ប៉ាណាដុលក្រហមហ្នឹងគឺផ្សំឡើងដោយប៉ារ៉ាសេតាមុល500មីលីក្រាមហើយនិងកាហ្វេអ៊ីន65មីលីក្រាមដែលប្រភេទថ្នាំប៉ារ៉ាសេតាមុលហ្នឹងគឺវាមានប្រសិទ្ធភាពនៅក្នុងការបញ្ចុះកម្ដៅហើយនិងបំបត្តិការឈឺចាប់ហើយបំបត្តិការឈឺចាប់ហ្នឹងដែរគឺដូចជាយើងឈឺក្បាលឈឺធ្មេញឈឺដៃឈឺជើងអីហ្នឹងគឺវាជួយបញ្ចុះកម្ដៅហើយនិងជួយបំបត្តិការឈឺចាប់របស់យើងហ្នឹងហើយភាគច្រើនហ្នឹងគឺគាត់យល់ច្រឡំថាអញ្ចឹងថ្នាំប៉ាណាដុលក្រហមឬក៏ថ្នាំប៉ាណាដុលអេក្ស្ត្រាហ្នឹងគឺអាចព្យាបាលជំងឺផ្ដាសាយបានតែការពិតទៅគឺវាមិនមែនទេដោយសារអីគឺដោយសារតែអាការៈផ្ដាសាយរបស់យើងហ្នឹងគឺវាមានអាការៈដូចជាក្តៅខ្លួនស្រាវស្រាញលហិតលហើយហើយវាមានកដាស់ហៀសបោផ្ដាសាយមានឈឺក្បាលមានអីហ្នឹងអញ្ចឹងនៅពេលដែលគាត់លេបថ្នាំប៉ាណាដុលហ្នឹងទៅគឺគាត់បាត់ឈឺក្បាលបាត់ក្តៅខ្លួនអញ្ចឹងគឺគាត់គិតថាថ្នាំហ្នឹងគឺអាចព្យាបាលជំងឺផ្ដាសាយបានតែការពិតហ្នឹងគឺវាមិនមែនទេព្រោះតែប៉ាណាដុលហ្នឹងគឺវាគ្រាន់តែទៅបំបត្តិនៅអាការៈនៃការឈឺក្បាលជាមួយនឹងការស្រាវស្រាញរបស់យើងប៉ុណ្ណោះប៉ុន្តែអាការៈនៃការហៀសបោតឹងច្រមុះអីហ្នឹងគឺនៅដដែលទេដោយសារតែប៉ារ៉ាសេតាមុលដែលមាននៅក្នុងប៉ាណាដុលហ្នឹងគឺវាមិនមានប្រសិទ្ធភាពនៅក្នុងការបំបត្តិអាការៈនៃការហៀសបោឬក៏កដាស់តឹងច្រមុះអីហ្នឹងទេគឺយើងវាគ្រាន់តែបំបត្តិការឈឺចាប់អីអញ្ចឹងដើម្បីព្យាបាលជំងឺផ្ដាសាយដូចជាហៀសបោតឹងច្រមុះកដាស់អីហ្នឹងគឺយើងប្រើប្រាស់ប្រភេទថ្នាំផ្ដាសាយផ្សេងទៀតដែលមាននៅក្នុងក្រុមថ្នាំ antihistamine ណាដែលដូចជាពពួក cetirizine chlorpheniramine promethazine fexofenadine loratadine ហើយនិង desloratadine ជាដើមអញ្ចឹងនេះគឺជាប្រភេទថ្នាំ antihistamine ឬក៏ថ្នាំផ្ដាសាយហ្នឹងគឺយើងអាចរកទិញបាននៅតាមឱសថស្ថានហើយប្រភេទថ្នាំទាំងអស់ហ្នឹងគឺយើងអាចរកទិញបានដោយមិនបាច់ប្រើប្រាស់វេជ្ជបញ្ជាគ្រូពេទ្យទេអញ្ចឹងទោះបីជាប្រភេទថ្នាំទាំងអស់ហ្នឹងយើងអាចរកទិញបានដោយខ្លួនឯងមិនបាច់ទាមទារវេជ្ជបញ្ជាគ្រូពេទ្យក៏ដោយប៉ុន្តែមុននឹងយើងប្រើប្រាស់ឱសថទាំងអស់ហ្នឹងក៏យើងគួរតែពិភាក្សាជាមួយនឹងឱសថការីផងដែរមុននឹងយើងប្រើប្រាស់ដើម្បីទទួលបានប្រសិទ្ធភាពហើយនឹងការប្រើប្រាស់ត្រឹមត្រូវអញ្ចឹងសរុបមកវិញប៉ាណាដុលក្រហមឬក៏ប៉ាណាដុលអេក្ស្ត្រាហ្នឹងឬក៏ពពួកប៉ារ៉ាសេតាមុលហ្នឹងគឺសម្រាប់ព្យាបាលតែអាការៈគ្រុនក្តៅឬក៏បំបត្តិការឈឺចាប់តែប៉ុណ្ណោះហើយចំពោះអាការៈផ្ដាសាយហៀសបោតឹងច្រមុះអីហ្នឹងគឺយើងប្រើប្រាស់ប្រភេទថ្នាំផ្ដាសាយផ្សេងទៀតអញ្ចឹងខ្ញុំសង្ឃឹមថាតាមរយៈវីដេអូមួយហ្នឹងគឺនឹងធ្វើឲ្យពុកម៉ែបងប្អូនហ្នឹងឈប់យល់ច្រឡំថាប្រភេទថ្នាំប៉ារ៉ាសេតាមុលឬក៏ប៉ាណាដុលអេក្ស្ត្រាហ្នឹងគឺមិនមែនគឺជាប្រភេទថ្នាំព្យាបាលផ្ដាសាយទេអូខេអញ្ចឹងវីដេអូរបស់ខ្ញុំក៏ជាមកដល់ទីបញ្ចប់ផងដែរសង្ឃឹមថាជាប្រយោជន៍ដល់ពុកម៉ែបងប្អូនទាំងអស់គ្នាអរគុណជម្រាបលាជួបគ្នានៅក្នុងវីដេអូក្រោយទៀត